พจน์ Facebook ไทยส่งออยกัมพูชีเชียร์พอดออกไปไทยขณะได้กัมพูชีนั้นคลาดจะเชียร์มิเชียร์มันโดนดักจิ้งจูในดับบอลอาซีอาคเน ตมปอเฟซบุ๊กระบบไทยได้มีชื่อท้าทุ่นหลงบางจบสายท้าประเทศไทยเตรียมได้ยุ่งนังซีบายจมูกหนึ่งอันเบลอ่อยหอยเต้ปีโปรทากัมพูชีนังคลาจะเชื่อมเชื่อมันโดนดักจันจูนันดมอนอาซีอาคเน่โดยสารแต่กัมพูชีนังก่อสร้างเพลย์รถเพลิงระเบิดเลื่อนดำใบบางหายอังปีเพียบจุนเลื่อนอรบกลุ่นตมปอเฟซบุ๊กระบบไทยได้มีชื่อท้าทุ่นหลงในยุคท้าตมปอเฟซบุ๊กระบบไทยได้มีชื่อท้าซุงอันเอซินบานเซเซริบรอบในขนมบดายสกุลท้าเกณฑ์ในเยธากัมพูชีในคลาดจะเชื่อมเชื่อมันโดนดักจิจูในดมอนอาซีอาคเน่ในกัมพูชีในกายลำออพลายรุดเพลย์ออยคลาดจะเชื่อพลายหรือเบลินได้ทัวร์ดำนาประเวียงกระรองปล่อยแปดนุ่มเป็นในกระรองประเสริฐหนุกัมพูชีในจำนายทวิกาประมาณชิบุนปอนลีดลาอัมเรกครองนุกมินสามสบายสถานีไฮรถในขนมระเบือนเมื่อไรหกสิบกิโลเมตรขนมไม่เหนาក្រៅពីនេះកម្ពុជាក៏មានគម្រោងអភិវឌ្ឍទីក្រុងព្រះសីហនុឲ្យក្លាយទៅជាតំបន់សេដ្ឋកិច្ចពិសេសដោយសង្ឃឹមទៅលើការវិនិយោគទុននិងអាចប្រកួតប្រជែងជាមួយនឹងតំបន់សេដ្ឋកិច្ចពិសេស EEC និងកំពង់ផែឡែមឆាបាំងរបស់ប្រទេសថៃរថភ្លើងដំបូងនឹងតបភ្ជាប់ជាមួយនឹងខេត្តស្រះកែវប្រទេសថៃដើម្បីលក់ដូរជាមួយនឹងថៃហើយកម្ពុជារំពឹងថានឹងកសាងរយៈពេល4ឆ្នាំកម្ពុជាចង់ក្លាយជាប្រទេសមានប្រាក់ចំណូលបង្ហូរនៅឆ្នាំ2030ហើយក្លាយទៅជាប្រទេសដែលមានប្រាក់ចំណូលខ្ពស់នៅឆ្នាំ2050កម្ពុជានឹងក្លាយទៅជាមជ្ឈមណ្ឌលដឹកជញ្ជូនជូននៅតំបន់អាស៊ីអាគ្នេយ៍ព្រមទាំងមានរថភ្លើងអាកាសលើបឿនលឿនផងដែរទំព័រ Facebook ធូលូនិយាយថានៅសងខាងផ្លូវរថភ្លើងក្នុងប្រទេសកម្ពុជាមានភាពរញ៉េរញ៉ៃនិងគ្មានការកែលម្អអ្វីនោះទេមិនថានៅក្នុងទីក្រុងឬទីប្រជុំជននោះឡើយកម្ពុជាឃើញប្រទេសផ្សេងធ្វើទើបចង់ធ្វើដែរហើយមិនបានមើលអំពីតំបន់សេដ្ឋកិច្ចរបស់ខ្លួនដូច្នេះសូមកម្ពុជាសូមបិណ្ឌឲ្យបានឆ្ងាយនិងជៀសឲ្យផុតអំពីប្រទេសថៃទំព័រ Facebook មួយនេះបានដកស្រង់ការបញ្ចេញមតិរបស់អ្នកលេងបណ្ដាញសង្គមថៃក្នុងនោះជនជាតិថៃដំបូងគេបាននិយាយថាវាអាចទៅរួចដោយប្រទេសវៀតណាមអញ្ចឹងបានអភិវឌ្ឍក្រោយប្រទេសថៃប៉ុន្តែពេលនេះវៀតណាមបាននាំមកថៃជាច្រើនផ្នែកពីព្រោះគេធ្វើពិតប្រាកដហើយអ្វីដែលអ្នកស្មានពុំដល់នោះវាក៏ធ្លាប់កើតឡើងទៅហើយដែរជនជាតិថៃម្នាក់ទៀតនិយាយថាតាចិនបានចូលមកវិនិយោគទីដឹងបើពិតមែននោះគួរឲ្យព្រួយបារម្ភពីព្រោះអ្នករស់នៅក្នុងប្រទេសនឹងភៀសខ្លួនមករស់នៅថៃព្រោះចិនដណ្ដើមយកដីជុំវិញរត់ភ្លើងអាកាសជនជាតិថៃម្នាក់ទៀតបាននិយាយថាផែនទីនៅណាអ្នកណាក៏អាចគូបានដែរប៉ុន្តែរបស់ប៉ិតត្រូវរងចាំរាប់រយឆ្នាំទៀតការចរចារវាងប្រទេសគឺត្រូវចរចាជាមួយនឹងប្រទេសជិតខាងជាពិសេសគឺវៀតណាមដែលផ្លូវសរុបមានប្រវែងរាប់រយគីឡូម៉ែត្រជាដំបូងត្រូវទិញដីដើម្បីកសាងផ្លូវដែកឲ្យគ្រប់គ្រាន់សិនហើយគេនឹងយល់ព្រមលក់ឲ្យដែរឬទេចំណែកឯប្រទេសថៃវិញមុខជាបដិសេធពីព្រោះផ្លូវដែកឆ្លងកាត់តំបន់សេដ្ឋកិច្ចពិសេសគឺថៃបាននាំចេញតាមផ្លូវទឹកស្រាប់ទៅហើយមិនចាំបាច់ត្រូវតបភ្ជាប់រថភ្លើងជាមួយខ្មែរនោះទេជនជាតិថៃម្នាក់ទៀតបាននិយាយតបថាជាមិនផុតទេពីព្រោះជនត្រូវការតបជប់តំបន់អាស៊ីអាគ្នេយ៍តាមយុទ្ធសាស្ត្រ One Belt One Road ដូច្នេះហើយជនជំរុញយ៉ាងពេញទំហឹងហើយជនក៏បានផ្តល់ប្រាក់កម្ចីចំនួន44លានដុល្លារអាមេរិកឲ្យទៅខ្មែរឋានទៀតផងជនជាតិថៃម្នាក់ទៀតនិយាយថាដោយសារតែទីតាំងភូមិសាស្ត្រជាប់គ្នាចំនួន3ប្រទេសគឺអាចក្លាយទៅជាមជ្ឈមណ្ឌលដឹកជញ្ជូនប៉ុន្តែការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធការរីកចម្រើននិងឱកាសផ្នែកសេដ្ឋកិច្ចគឺនៅតិចតួចដំបូងត្រូវយល់ព្រមសិនរួចចាំអភិវឌ្ឍនៅផ្នែកផ្សេងជនជាតិថៃម្នាក់ទៀតបាននិយាយថាការពិតលើនៅក្នុងរូបភាពនេះគឺជាផ្លូវសម្រាប់កិច្ចសហការគ្នាហើយថៃនិងប្រទេសជិតខាងបានយល់ព្រមព្រៀងគ្នារួចទៅហើយដូច្នេះប្រទេសនីមួយៗមានទំនាក់ទំនងក្នុងការអភិវឌ្ឍផ្លូវរថភ្លើងក្នុងប្រទេសខ្លួនសម្រាប់តភ្ជាប់ជាមួយនឹងប្រទេសជិតខាងឲ្យបាន